សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្តីពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី31ខែមីនា ឆ្នាំ2026មានដូចតទៅរបបខ្យល់មូសុងឥសានដែលបក់លើសមុទ្រចិនខាងត្បូងអាងទន្លេមេគង្គនិងសមុទ្រកម្ពុជាមានឥទ្ធិពលលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យធាតុអាកាសចាប់ពីថ្ងៃទី31ខែមីនាដល់ថ្ងៃទី2ខែមេសាឆ្នាំ2026មួយតំបន់វាលទំនាបសីតុណ្ហភាពមធ្យមប្រមាណ24អង្សាសេនិងសីតុណ្ហភាពមធ្យមប្រមាណ36អង្សាសេខ្យល់បក់មកទិសឦសាននិងទិសបូរមានល្បឿនមធ្យម2ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យពោធិ៍សាត់បាត់ដំបងសៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមតាកែវត្បូងឃ្មុំស្វាយរៀងព្រៃវែងកណ្ដាលនិងភ្នំពេញពុំមានភ្លៀងធ្លាក់ទេ2តំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមប្រមាណ25អង្សាសេនិងសីតុណ្ហភាពមធ្យមប្រមាណ35អង្សាសេខ្យល់បក់មកពីទិសឧត្តរនិងទិសឦសានមានល្បឿនមធ្យម3ម៉ែត្រក្នុង1វិនាទីខេត្តឧត្តរមានជ័យប៉ៃលិនកំពង់ស្ពឺរតនគិរីក្រចេះស្ទឹងត្រែងមណ្ឌលគិរីព្រះវិហារជួរភ្នំដងរែកនិងតំបន់ជួរភ្នំក្រវាញពុំមានភ្លៀងធ្លាក់ទេ3តំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមប្រមាណ24អង្សាសេនិងសីតុណ្ហភាពមធ្យមប្រមាណ35អង្សាសេខ្យល់បក់មកទិសនិរតីនិងទិសអាគ្នេយ៍មានល្បឿនមធ្យម2ម៉ែត្រក្នុង1វិនាទីខេត្តព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10% ចំណែកខេត្តកោះកុងពុំមានភ្លៀងធ្លាក់ទេរលកសមុទ្រមានកម្ពស់មធ្យមប្រមាណ 0.50 ម៉ែត្រនិងកម្ពស់មធ្យមប្រមាណ1ម៉ែត្រអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានសូមអរគុណ